បាទសៀវភៅលំហាត់ទី12បាទនេះគឺជាលេខទីចាប់តាំងដល់លេខទី4ចម្ពោះចម្ពោះបាទសមីការឌីប្រុងឆែលណាធ្វើយើងដល់សមីការឌីប្រុងឆែលលំដាប់2បាទហើយមេរៀនទី2មិនយើងនេះបាទដល់ចំណុចទី2ដែរបែអញ្ចឹងយើងមិននឹងចូលដល់ខ្លឹមសារបាទតកទងជាមួយនឹងខ្លឹមសារនៅវីដេអូនេះគឺលកូនរំលឹកបន្តិចព្រោះអានេះគឺវាតកទងសំខាន់ក្នុងការយកមរដស្រាវបាទសមីការឌីប្រុងឆែលលំអរបស់យើង បាទអញ្ចឹងមេរៀនចាស់គឺតកទងមួយសមីការដែលមានទម្រង់ y a y សឹកកង+ b y' + c y = 0បាទអញ្ចឹងដើម្បីដោះស្រាយសមីការហ្នឹងគឺបងអូនបានបាទសិក្សាកន្លងមកហើយនៅវីដេអូមុនណាបាទអញ្ចឹងដើម្បីដោះស្រាយសមីការ y = a y សឹកកង+ b y' + c y = 0ហ្នឹងបាទលោកគ្រូតាមសមីការដោយសមីការអឺគេដល់ត្រូវបាទត្រូវដោះស្រាយសមីការសម្គាល់បាទសមីការសម្គាល់បន្តវាគឺជាសមីការដឺក្រេទី2គឺ a បាទ e a^2b + b^2c ស្មើ0ដោយសមីការសម្គាល់ជាសមីការដឺក្រេទី2បាទវាមាន3ករណីកាត់ឡើងណាបាទករណីកាត់ឡើងគឺដេតាដេតាធំជាង0បាទសមីការសម្គាល់មានរើស2អញ្ចឹងដល់ពេលសមីការសម្គាល់មានរើស2បាទចម្លើយទូទៅរបស់សមីការហ្នឹងគឺទម្រង់វា y = a^2 αx + b^2 βx ដែល ab ជារបស់ e ករណីទី2គឺ data số, độc, a ស្មើ0បាទក្នុងករណីនេះគឺសមីការសម្គាល់មានរឹតដុបបាទ a អងស្មើ e ដឺស្មើ α បាទអញ្ចឹងចម្លើយបនវាគឺ y ស្មើនឹង ax + b e ^ α x ដែល ab ជារបស់ e ករណីទី3គឺ data a តូចជាង0មានន័យថាសមីការសម្គាល់បនយើងមានរឹជាចំនួន complex ដែលមានតម្រងបាទ a អង e ដឺគឺ α +- β i បាទអញ្ចឹងសមីការទូទៅបាទសមីការទីប្រកាច់ដែលបងយើងគឺ y = a កូបេតា x + b សិនីបេតា x a l ^ α x ដែល a b ជារបស់របស់ e បាទអញ្ចឹងយើងដល់បាទខ្លឹមសារមេរៀនសម្រាប់ថ្ងៃនេះបាទអ្វីដែលលោកគ្រូរំលឹកគឺដោយសារយើងយកអានឹងយកមកប្រើថ្ងៃនេះគឺបាទ p នៃ x បងយើងគឺខុសពី0ណាដែលយើងហៅថាសមីការ បាទมันโอโมแซนអង្ទី2มันវាខុសពី0អញ្ចឹងដើម្បីដោះស្រាយសមីការប្រភេទនេះគឺយើងមានステបាទជំនាញដូចគ្នាទី1គឺប្អូនត្រូវដោះស្រាយសមីការディฟเรนシャルបាទโอโมแซนសិនដែលអ្វីដែលលោកគុំលឹកគឺតកតងចំនួនមួយនេះគឺដើម្បីរក yc ទី2គឺយើងតាម yp ជាចម្លើយពិសេសមួយបាទនេះសមីការបាទ a y^2 + b' + cy = p(x) បាទហើយ y' នឹងវាមានតម្រង់ដោយតាមហ្នឹងគេគឺតាម p នៃ x តើ p នៃ x វាតម្រង់ណាស់បាទសរុបទៅចម្លើយទូទៅរបស់វាគឺ y ស្មើនឹង yc + yp ដោយបាទសមីការទីប្រុងចៅលំដាប់1អញ្ចឹងបាទបន្តមកទៀតគឺយើងមានឧទាហរណ៍មួយបាទដើម្បីដោះស្រាយសមីការហ្នឹងគឺលោកគមានគំរូបមួយណា y² + y' + 2y = 4x បាទអញ្ចឹងដំណោះស្រាយគឺបាទជំហានទី1គឺយើងត្រូវដោះស្រាយសមីការអូមូសែនដើម្បីដោះស្រាយសមីការអូមូសែនហ្នឹងគឺយើងຮູ້សមីការសមគលណាសមីការសមគលបនវាគឺ e' + 3e + 2បាទតាមលក្ខខណ្ឌហ្នឹងគឺយើងបាន b ស្មើអា+ c អញ្ចឹង e អស្មើ -1 e ដឺស្មើ -c ឬ a អញ្ចឹងយើងបាន -1 -2 ណាអញ្ចឹងសមីការអូមូសែនរបស់យើងគឺ y = a e ^ អល់ហ្វា x + b អឺស៊ីកុនបេ x ដែល a b ជារបស់ e អញ្ចឹងបួនជំនួសអល់ហ្វាបេចូលទៅគឺយើងបាន y ស្មើនឹង a អឺស៊ីកុន- x + b អឺស៊ីកុន- ix ដែល a b ជារបស់ e បាទយើងទុកម្ដំណាជាមានបតប់គឺយើងតាង y p ស្មើនឹង ax + b មូលហេតុអីបានយើងតាងអញ្ចឹងដោយសារនេះកតុយនេះគឺជាពុធធាដឺក្រេទី1 ពូទេអដឺក្រេទី1គឺតម្រងវា ax+bp ណាបាទ p នៃ x គឺស្មើ ax+b បាទអញ្ចឹងយើងតាង yp ស្មើ ax+b ជាចម្លើយនៃសមីការហ្នឹងបាទ y បាទ p ជាចម្លើយអញ្ចឹង y'p ហើយ y^p ក៏ជាចម្លើយដែរអញ្ចឹងយើងត្រូវ y'p ហើយនិង y^p មក បន្តមកយកជំនួសក្នុងណាយកជំនួសក្នុងសមីការបាទมัน homogeneous ហ្នឹងណាបាទពនជួសនៅ y ស៊ីកង+ 3y prime + y =ស្មើ 4x បាទអញ្ចឹងខ្ញុំជួសតាមហ្នឹង y បាទស៊ីកងมันយើង0 y prime มันយើងគឺស្មើ a បាទនេះគឺ2កត្តា ax + b y ពេញយើងណាស្មើប៉ុណ្ណឹងបាទយើងគុណហើយយើងធៀបមេគុណបាទនេះគឺមេគុណ a បាទបូកជាមួយនឹង0អញ្ចឹងពុកណ oi ទាញមកបាទ 2a ស្មើ4ហើយនឹង 3a + 2b ស្មើ0បាទយើងទាញរក a ស្មើ2ទាញរក b មកយើងជួសតាមនឹងណា b យើងគឺស្មើ -3 អញ្ចឹងយើងបាន yp ស្មើបាទ 2x - 3បាទអញ្ចឹងយើងបានអីគេបាទចម្លើយ bundles គឺយើងបាននេះ y ស្មើនឹង yc + yp ណា បាទនេះ yc bond យើងបាទនេះ yp បាទហើយ ab ជារបស់ a បាទអញ្ចឹងមិននឹងបញ្ចប់បាទក្រឹមសារនៅថ្ងៃនេះលោកគ្រូមានលំហាត់ដដែលណាមានលំហាត់3គឺទី1 y² - 3y' + 2y' = 5ទី2 y² + 1y' +បាទ 9y = x បាទទី3គឺ y² + 2y' + 10y = 2x² បាទអរគុណចំពោះការទស្សនាវីដេអូនេះបាទបើមានចម្ងល់ខមមិនអីបងអាចខមមិននៅខាងក្រោមលីងវីដេអូនេះបានបាទអរគុណ